វ័យក្នុងកែវភ្នែកបងអូនជាវ័យក្នុងបេះដូងថ្លៃហេតុអ្វីអូនដូចគ្មានន័យហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងបេះដូងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដូងណៃទេជាមនុស្សក្រៅផ្លូវការបើសិនជាមានរកគេតើបងស្រឡាញ់អូនអត់បើសិនជាមានរកគេជំនងប្រកុនលោកឲ្យអូននៅឯកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវការស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាទោះជាចាប់ក៏ត្រូវការយ៉ាងណាក៏មិនបកក្រោយបេះដូងមួយនេះសម្រាប់បងអូនផ្ញើទុកនៅនឹងបងរួចហើយក៏ទៅមុខយ៉ាងណាក៏មិនខ្វល់ឡើយទទួលយកគ្រប់យ៉ាងមកជាមានរកគេតើមកស្រឡាញ់អូនអត់បើសិនជាមានរកគេចំបងប្រកន់ទុកឲ្យអូននៅឯកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវការដែលធ្លាប់បានលឺរឿងរបស់ខ្ញុំនឹងគាត់ថាឲ្យមែនទេហើយព័ត៌មានខ្លះគេនិយាយថាម៉េចគេនិយាយលំនាំបែបលោកនាយកជាមនុស្សសម្បូរស្នេហ៍ហើយអ្នកនាងគាត់ថាជាមនុស្សដែលប្រច័ណ្ឌច្រើនចុះដែលចង់ដឹងឬក៏អត់ថាកាពិតវាយ៉ាងម៉េច
ការពិតទៅខ្ញុំមិនមែនជាព្រាននារីអីនោះទេដនេប្រហែលជាបានឮរឿងរបស់មីលីហើយនេះគ្រាន់តែដឹងថាខ្ញុំបានចូលធ្វើការដោយសារតែអ្នកនាងមីលីលាឈប់បាទប៉ុន្តែមីលីគេមិនមែនជាមនុស្សប្រក្រតីអីនោះទេអញ្ចឹងផងហ៎មីលីគឺជាកំមុំចាស់ដែលមិនធ្លាប់មានសង្សារហើយគេបដិបត្តិធម៌រហូតដល់បែកអញ្ចឹងហើយបានជានៅសុខសុខគេគិតថាខ្ញុំគឺជាគូរបស់គេតាំងពីជាតិមុនស្លាប់ហើយមីលីកាត់អីហ្នឹងលោកនាយកខ្ញុំស្រឡាញ់លោកនាយកស្រឡាញ់ខ្ញុំចាក៏ស្រឡាញ់តាំងពីដំបូងស្រឡាញ់តាំងពីដំបូងមកម្ល៉េះណែនេះនាងឈួតទេខ្ញុំមានប្រពន្ធកូនហើយហើយនាងក៏ជាអ្នកកាន់សិលទៀតនេះការដែលខ្ញុំកាន់សិលគឺដោយសារតែខ្ញុំទុកចិត្តមិនអោយស្រឡាញ់លោកនាយកតែពេលនេះខ្ញុំទុកចិត្តមិនបានទេមិនបានទេនេះលោកនាយកធ្វើជារបស់ខ្ញុំទៅណាលោកនាយកមីលីចង់ធ្វើអីហ្នឹងលោកនាយកកុំណាមីលីកុំណាមីលីមិនឡំខ្លួនធ្វើដូនជីបំផុតនៃយើងអញ្ចឹងហ៎ណាដែលយើងគេជាសភាពបរោះមិនមែនថោកទាបស្មោះគ្រប់ទៅវិញទេចង់ណាស់មែនទេចាំយើងជាអ្នកដែលចង់ឲ្យយើងអ្នកខ្លះនិយាយថាខ្ញុំគឺជាអ្នកប្រាប់មីលីឲ្យបន្លំខ្លួនធ្វើជាដូនជីហើយកាន់សាលាបានតឹងរឹងដើម្បីបំផន់ភ្នែកមនុស្សមនុស្សខ្លះមានមាត់ចេះតែនិយាយទៅលោកនាយកកុំតែខ្វល់អីណាខ្ញុំមកគិតចាប់ពីមួយជារបស់ដល់ណែណាប៉ុន្តែទទួលយកទេចាអរគុណលោកនាយកបាទអញ្ចឹងខ្ញុំលាសិនណាតែណែឥឡូវនេះបានកាដូទៀតណោះជាទឹកអប់ណាចាអូទឹកអប់ណោះផ្អែមល្ហែមណោះហើយ
សោះអ្នកកំឡោះនោះឯងទុកនៅកលៀនជាងហើយសុភាពអង្គុយស្រួលបើកូនគឺកដោសម្រាប់កូនណាអរគុណលោកប៉ាអេតែថាថ្ងៃនេះមិនមែនជាថ្ងៃកំណើតរបស់កូនឯណាហើយកូនក៏ប្រឡងបានតែអេសទៀតព្រោះចោះក្នុងឱកាសស្អីទៅលោកប៉ាគ្រាន់តែដឹងថាមានមនុស្សគេឲ្យប៉ាហើយប៉ាក៏យកមកឲ្យកូនទៅអូខេលោកប៉ាអញ្ចឹងក៏សបកហើយណាហើយបាញ់តែត្រជាក់ទៀតអុយអត់ទេលោកប៉ាក៏មិនយកទេក្លិនស្អីក៏មិនដឹងដែរបាញ់ហែប្រសបល់នេះនឹកឃើញដល់ផ្កាអុយផ្កាសបហែខ្មោចតែម្ដងហើយលោកប៉ាគួរឲ្យខ្លាចខ្មោចនេះពីរបស់សំណល់ពីសល់ពីស្រីក្មេងរបស់លោកប៉ានំខានមើលទៅអឺអាចេះដឹងច្រើនហ្នឹងហើយដាស់ទៅប្រវល់ខួលម៉ាយឯងហើយមករករឿងប៉ារហូតនោះគឺវាជាការប៉ិនហ្នឹងណាបើមិនជាការពិតនេះក៏ខ្ញុំមិនយកមកនិយាយដែរអឺអាបកែដឹងអាឆ្លាតប៉ាចាំមើលណាថាដល់ពេលដែលឯងមានប្រពន្ធឯងមានតែធ្វើស្អីស្បត់ពួតឯងក៏អត់អូយលោកប៉ាខ្ញុំថាកភ័ណ្ឌនេះណាវាមិនយកប្រពន្ធទេព្រោះថាវាមិនចេះញ៉ែស្រីផងនឹងវាបងណាស់ស្អៀនណាណាហើយចុះវាយ៉ាងម៉េចវាជាការពិតអត់ចុះឯងវាធ្លាប់ញ៉ាយស្រីឬក៏អត់អីហើយវាយ៉ាងម៉េចកូននេះវាអៀនឬក៏វាហ្គេវាស្នាមាននិយាយមួយណាគឺដានេនេះគួរឲ្យស្រឡាញ់ណាស់នៅពេលដែលខ្ញុំឃើញគេពីដំបូងមកខ្ញុំមានរង្វាន់ស្រឡាញ់រូបងគឺអូនធ្វើមិនបានឡើយតែរីករាយជាមួយរសជាតិគូលែនថ្មីចាអរគុណបួយកទៅរៀបចំដាក់ចានស្រូបបួរទៅណាហើយនេះបងកំពុងចង់ប្រាប់ថាថ្ងៃនេះបងក៏ចង់ធ្វើបញ្ឆៅដូចគ្នាហេនេះចិត្តពួកយើងដូចគ្នាដល់ហើយណោះបងស៊ីម៉ុនយើងនៅជាមួយគ្នា8ឆ្នាំហើយណារឿងអីយើងចិត្តដូចគ្នានោះមែនអត់ចាមកទៅអង្គុយលេងខាងនោះទៅស្រូបនិយាយគ្នាណាតោះបងអង្គុយសិន
ប្រហែលថ្ងៃមុននេះខ្ញុំបានទៅអូហ្វីសបំភពបានឃើញអនាគតកូនប្រសារបស់បងឈ្មោះអីចេះណេយ៉ាងម៉េចមិនដឹងទេនេះគឺឈ្មោះដាណេអូហ្នឹងហើយឈ្មោះដាណេកំពុងតែនិយាយពីរឿងអីហ្នឹងម៉ាមីងគ្មាននិយាយរឿងអីទេគឺនិយាយរឿងឈ្មោះដាណេសង្សាររបស់ឈ្មោះនោះអីអូគេមិនមែនជាសង្សាររបស់ខ្ញុំទេគេគឺជាមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំប៉ុន្តែមិនមែនជាមិត្តភក្តិចិត្តស្និទ្ធបែបដែលពួកតារាគេចូលចិត្តធ្វើនោះទេណាមីងអូយណែកូនបងនេះដូចជាបូរាណដល់ហើយសម័យនេះគេលេង Facebook លេង LINE លេង IG តែមួយផ្លេតគឺដល់ណាដល់ណីបាត់ហើយនេះមកដល់ថ្នាក់នឹងបងក៏ទទួលយកបានដូចគ្នាដល់ណាដល់ណីដល់ណាទៅលោកស្រីគឺដល់លើក្រែនឹងឯងគឺបែបហ្នឹងឯងមីងបើបែបហ្នឹងណាខ្ញុំថាខ្ញុំទៅមិនរួចទេខ្ញុំសុខចិត្តធ្វើជាមនុស្សបរានវិញល្អជាងចាតែកុំបរានដូចពួកឯងណាគឺរបៀបស៊ីនៅកន្ទុយចង្ក្រានប្រពន្ធចុងពេញផ្ទះទៅហើយវាស្នាមីងនិយាយមួយណាគឺដានេនេះគួរឲ្យស្រឡាញ់ណាស់នៅពេលដែលខ្ញុំឃើញគេពីដំបូងមកខ្ញុំមានអារម្មណ៍ថាចូលចិត្តគេភ្លាមនេះឆាប់ដំណើរការណាប្រយ័ត្នតែគេចូលមកបាត់ណាស្ដាយក្រៅចំខាននេះសាច់របស់អីយកលិមួកមកលាបឬយ៉ាងម៉េចបានជីវិតស្អុយហើយស្អុយទៀតមិនចេះឈប់មិនចេះឈរនេះលោកស្រីសម័យគេយល់ដល់ម៉ាក់ទេទៅគេមិនដល់រឿងអញម៉ាក់ខ្ញុំគ្រាន់តែបញ្ចូលលុយក្នុងកង់យឺតបន្តិចប៉ុណ្ណោះអ្នកនាងសម័យក៏អញ្ចឹងដែរគួរណាតែខលមកប្រាប់ខ្ញុំមុនមិនគួរណាតែរំខានម៉ាក់សោះអញមិនបាច់និយាយអីទេនេះវាសំណាំងប៉ុណ្ណាណែគេមិនយកបលិសអស់កអញញាត់ចូលគុកនោះម៉ាមួយថ្ងៃមួយថ្ងៃមិនគិតធ្វើកាយទេគិតតែពញិបដៃសំលុយប្តីរស់នេះជុំណាកុំខ្ពស់ច្រើនពេកឆាប់យកកាបូបទៅឲ្យលោកស្រីសម័យភ្លេងដូចឯងនេះសំតែប្រើកាបូបតម្លៃ 20,000 រៀលវាបានបាយទៅហើយអូនអញ្ចឹងអូនយកកាបូបទៅឲ្យគេវិញទៅណាឈ្កួតរឿងម៉េចខ្មាស់គេស្លាប់ហើយចាំខ្ញុំរកវិធីដោះស្រាយខ្លួនឯងវិញរតនាបងអាចចិញ្ចឹមអូនបានណាបើអូនប្រើជីវិតដូចបងដូចមនុស្សថ្នាក់កណ្ដាលដែលគេចាយវាយមិនមែនទៅយកគំរូតាមបងស្រីរបស់អូននោះទេបងនេះបងចង់ទៅណាហើយបងណាត់គ្នាជាមួយលោកសំភ័រទៅណាបងទៅតែញ៉ាំវ៉ាន់ហើយក៏ឈៀងទៅលេងធានីបន្តណាជំរាបសួរបងសមរជំរាបសួរបងរតនាចាជំរាបសួរអើយថ្ងៃនេះបងរតនាស្អាតដល់ហើយអូយសម្ដីផ្អែមណាស់ញ៉ាំអីបន្តិចសិនទេអូមិនបាច់ទេបងព្រោះថាញោមបញ្ញាំបងសមរទៅបានហើយតោះអញ្ចឹង
បងទៅសិនណាចាំបងទិញរបស់ដែលអូនចូលចិត្តមកផ្ញើតែយប់នេះបងត្រឡប់មកយប់បន្តិចណាចាលោកសំភ័រផ្ញើស្វាមីផងណាអូខេខ្ញុំនឹងមើលថែបងសមរមិនឲ្យគាត់មើលស្រីដតីទេគុំច្រឡំទៅអោះបងទៅសិនណាចាខ្លាចមិនសង្ហាខ្លាចស្រីក្មេងមិនស្រឡាញ់នោះអីណែយកស្រួលបួនប៉ាជាប៉ារបស់អីចេះបងកុំមកថាឲ្យកូនតែឲ្យស្រឡាញ់រូបបងគឺអូននេះយើងត្រូវតែសម្រាប់ចូលចាច់ពូវាមានកំណុំអីជាមួយគ្រួសារយើងហាត់អីក៏ធ្វើជឹងដាក់ពូយើងហូនជីងជីងខ្ញុំមិនអាចដួលទេយើងជាកូនស្រីគ្រួសារហូនស្នាប់ជាកូនបង្កាត់ទៅទីណែអូនអំឡុងពេលនេះគឺរដូវក្តៅបងថានៅលុនដុនមិនរងាទេអូយមិនបានទេទោះបីយ៉ាងណាក៏ត្រូវទៅយកទៅដែរព្រោះថាជីទេសចរលោកស្រីលោកជំទាវនោះណាចុងហេតុអីក៏ខ្លាចជីអូនទៅវិញក្រែងពីមុនដំបូងថារតនាអ្នកទៅគឺនាងរតនានឹងណាវាបានបកករឿងសែកហើយអ្នកម៉ាក់នោះក៏ផ្ដាច់ខ្សែឲ្យអូននៅទៅជំនួសវិញចុះមិនខ្លាចប្អូនខឹងអូនទេវាមិនហ៊ានហាបមាត់នោះទេបើសិនតែវាហ៊ានហាបមាត់ទេត្រូវកំភ្លៀងរំខានទេព្រោះថានាងរតនានេះណាវាខ្លាចអូនហើយនឹងម៉ាក់ដោយកដលឃើញឆ្មាអញ្ចឹងណែអូនតានេះដល់តែ២អាទិត្យណាទេសចរគេចាត់ឲ្យតែ12ថ្ងៃហើយនៅលើយន្តហោះ2ថ្ងៃទៀតសរុបទៅគឺវា14ថ្ងៃហើយអូយធុញណាស់នេះចាំឲ្យនាងទៀវរៀបទៅស្មានតបងនេះអានសិភៅវិជាការអន្តាការពិតគឺជាសិភៅប្រឡំលោករលួយវល់នឹងសិភៅនេះក៏អានទៅសម្រាប់ធ្វើការស្រាវជ្រាវដែរផ្ដោចំណេះដឹងស្អីនោះyou
នៅគ្នាយ៉ាងតើកូននេះនាំគ្នាទៅរៀបលីទុកនឹងហើយណាអាម៉ាថ្ងៃនេះអ្នកម៉ាក់ស្អាតអរគុណណាកូនសុខាមិនក៏កូនញ៉ាំតែបដូរអញ្ចឹងកូនខ្ញុំបានមកឆ្ងាញ់កូនមកញ៉ាំសុផនហេតុអីក៏យកបេកិនចោលអញ្ចឹងកូនអូអ្នកម៉ាក់កូនកំពុងតែសម្រាប់ទម្ងន់ណែអ្នកឯងកំពុងតែស្ថិតនៅក្នុងវ័យធំធាត់ហើយសម្រាប់ទម្ងន់ស្អីឯងកាយលោកប៉ានេះកំពុងតែសម្រាប់ទម្ងន់ដែរមែនទេខ្លាចមិនសង្ហាខ្លាចស្រីក្មេងមិនស្រឡាញ់នោះអីណែនិយាយស្រួលបួនណាប៉ាជាប៉ារបស់ឯងនេះបងកុំមកថាឲ្យកូនបែបនេះណាកូននិយាយនេះវាត្រូវហើយបងអានេះក៏មិនញ៉ាំអានោះក៏មិនញ៉ាំចិនរឹកណាអេសុភិបឯងមិនគិតញ៉ាំអីខ្លះទេហ៎កុំប្រាប់ថាឯងនេះដៃអត់ដែរណាចាអត់ទេម៉ែខ្ញុំគ្រាន់តែធុញថប់នឹងអាហារអ្នកមានបែបនេះខ្ញុំចង់ញ៉ាំបបរជាមួយនឹងមកគាក្រៀមដូចការបិទតូចមុនពេលពួកយើងមានអាហារសម្បូរបែបនេះណែនេះឯងក៏មិនរំលឹករឿងអតីតកាលណាបើសិនជាឯងធ្វើអញ្ចឹងឯងទៅញ៉ាំបាយនិតបាយជាមួយពួកខ្ជះហ្នឹងទៅអូខេឥឡូវខ្ញុំត្រូវទៅហើយតាម៉ាកុំភ្លេចអីវ៉ាន់ផ្ញើរបស់កូនណារបស់កូនតាអ្នកម៉ាអូយចាចាំម៉ាក់ទិញឲ្យកូនច្រើនច្រើនណាកូនណាសន្យាអូខេតាម៉ាទៅដំណើរដល់សមត្ថភាពណាតាម៉ាអរគុណកូនម៉ាក់ទៅហើយណាម៉ែរួចចាំម៉ាក់មកគិតសួរខ្ញុំបន្តិចទេថាខ្ញុំចង់បានអីខ្លះអេក្រែងឯងនេះតែងតែនិយាយម៉ាក់ថារសនិយមរបស់ម៉ាក់នេះគឺវាមិនល្អរសនិយមរបស់ម៉ាក់នេះគឺរបៀបជាអ្នកលក់ដូរហើយពេលដែលទិញមកពេលណាឯងគឺតែតែស្រែករហូតហ្នឹងអញ្ចឹងម៉ាក់ទិញឲ្យឯងធ្វើអីល្អកុំទិញឲ្យវាគឺឲ្យកូនតែមួយបានហើយណាម៉ាក់នេះខ្មៅឈុតផ្ទះមកឡាននេះបានហើយបានហើយនេះអត់ហាត់ឯងក៏ចូលចិត្តយកចាញ់យកឈ្នះជាមួយសភាពបែបនេះនេះបងក៏មកខ្វល់ជាមួយខ្ញុំណាខ្ញុំទៅរយៈពេល12អាទិត្យបងចង់ដើរធ្វើប្រាស់កំឡោះក៏តាមចិត្តចង់ស៊ីក្រៅប្រមាណក៏ខ្ញុំមិនថាដែរតែណាកុំឲ្យជាប់គ្នាស្អិតរមួតឲ្យសោះលឿនអូខេអញ្ចឹងមកទៅណាកូនណាបាយបាយហើយនាំគ្នាទៅឈរធ្វើអីទៀតណាហ่าមិនយកបាលីមកគន់បានមើលទៅតំណងណាអូយប្រយ័ត្នកណ្ដៅណាអូយអូយស្លាប់ហើយឃើញអត់ខ្ញុំប្រាប់មិញហើយថាប្រយ័ត្នកណ្ដៅឥឡូវមិនហើយខាត់អីអត់ហ្នឹងគឺមិនអីទេគ្រាន់តែរលាកមាត់បន្តិច
ប៉ុន្តែឆ្ងាញ់ខ្លាំងណាស់ចាព្រោះខ្ញុំគឺជាជើងឯកដៃឆុងកាហ្វេចាស់ណាចាហេតុអីក៏ថ្វីដៃរបស់អ្នកនាងដូចជាថ្វីដៃរបស់អ្នកម៉ាក់ខ្ញុំខ្លាំងម្ល៉េះកាលពីម្សិលមិញណាអ្នកមីងក៏ថាក៏បានទៅផ្ទះរបស់ខ្ញុំហើយនិយាយពីឈ្មោះអ្នកនាងទៀតផងរឿងអីដែរគឺអ្នកមីងក៏ថាគាត់អសារអ្នកនាងហ្នឹងណាសរសើរអ្នកនាងថាអ្នកនាងទាំងស្អាតទាំងសុភាពចុះរឿងអីបានគាត់នឹកដល់ឈ្មោះខ្ញុំគឺអ្នកមីងក៏ថាគាត់ប្រៀបធៀបអ្នកនាងជាមួយនឹងសុភាពសុភាពណាពេលដែលធំពេញក្រមុំគឺធ្វើខ្លួនឆាតឆាយហើយពេលនិយាយស្ដីមួយម៉ាត់មួយម៉ាត់មកគឺធ្វើឲ្យភ្ញាក់ផ្អើលតែម្ដងសុភាពកូនស្រីច្បងរបស់លោកនាយកមែននេះក្រែងខ្ញុំធ្លាប់ឮលោកនាយកគាត់មានប្រសាសន៍ថាសុភាពគឺជាកូនស្រីដែលសុភាពរៀបសារទន់ភ្លន់គួរឲ្យស្រឡាញ់អូអញ្ចឹងហ៎សុភាពណាគឺជាកូនសំណប់របស់ពុភពប៉ុន្តែជាកូនសំអប់របស់មីងកូនឯថាអ្នកនាងមេឲ្យខ្ញុំជួយឬក៏អត់ចាចាំអត់អីទៅរស៊ីអរគុណអូននេះលោកយុវវ័យនេះជួយមកចាអូយបែបនេះហ្នឹងគឺល្អគឺខ្ញុំចូលចិត្តចុះប្រងមិនចូលចិត្តចាស់ចាស់ខ្លះទេអូអូយអាបែបមុខស្ពកស្ពកក្រាស់ក្រាស់ខ្ញុំអត់ចូលចិត្តទេខ្លាចទៅវាធាក់មួយជើងមកអូយធ្ងន់ធ្ងន់ហើយតោះតែបែបមុខក្មេងក្មេងឲ្យស្រស់ស្អាតបែបនេះពេលខ្លះរស៊ីមិនប្រកាសថាក្មេងអាចមើលថែយើងបានទេអូយមិនបាច់បារម្ភទេខ្ញុំនេះនឹង take care គេដោយខ្លួនឯងហើយគេនឹងមានតែខ្ញុំតែម្នាក់រស៊ីមិនបាច់មុខស្ពឹកស្ពឹកក្រាស់ក្រាស់អីទេណាយើងនេះហើយជាអ្នកថែឯងដល់ខ្លួនឯងចេះដឹងចេះលើរឿងគេណាដូចចាស់បង្គន់ណាដល់ខាត់ហើយនៅអូយការយកសពត្រូវលាយអស់លេងមួយថ្ងៃមួយថ្ងៃខ្វល់ខ្វាយតែរឿងគេណាអាដល់នេះអត់បានប្រាប់ទេថាដល់នេះអត់បានមកហើយគេសង្សារនឹងគ្នាយ៉ាងម៉េចនឹងស្លាប់ហើយនៅមិនតាន់ខ្លះជាសង្សារទេអ្នកលោកអត់ដាក់ទឹកត្រីស្ករដាក់អំបិលឲ្យសោះនេះគឺល្អហើយមិនដាក់ស្ករហ្នឹងឲ្យវាមិនបណ្ដាឲ្យធាត់ហើយហេតុចុះឯងមកខ្លាចធាត់ស្អីនៅពេលហ្នឹងហ៎អូអ្នកណាតរៀងស្អាតដូចឯងទៅអឺត្រូវហើយរួចចុះដល់ណែគេទៅណាហ៎ដល់ណែអត់បានប្រាប់ទេថាដល់ណែអត់បានមកហើយគេសង្សារនឹងគ្នាយ៉ាងម៉េចនឹងស្លាប់ហើយ
នៅមិនតាន់ខ្លះជាសង្សារទេណាដានេគេទៅកម្មវិធីតាំងពីពណ៌តំណែងគេនៅក្នុងកម្មវិធីតាំងពីព្រឹកម៉ែអូមែនហើយបងដុនបងឌឿនណាក៏គាត់ទៅដែរហើយអ្នកនៅជាប់បន្ទប់ហ្នឹងក៏គេទៅដែរគេទៅគ្នាច្រើនណាចំណែកឯលោកនាយកគឺទៅតាមពេលគឺម៉ោង11នេះលឺសូថាពេលល្ងាចទៅត្រឡប់មកវិញអញ្ចឹងទម្រាំម្ដងនេះប្រហែលជាយប់កាលពីម្សិលមិញខ្ញុំជូនគេទៅតែដូចជាមិនលឺនិយាយអីទេហើយគ្រាន់តែប្រាប់ថាថ្ងៃនេះមិនចាំបាច់ទៅទទួលគេទេអូឆ្លុះគ្នាអ្ហ៎គឺមិនបានឆ្លុះគ្នាអីទេតែខ្ញុំគ្រាន់តែប្រាប់ថាខ្ញុំមិនចូលចិត្តសភើប្រឡំលោកដែលគេឲ្យគាត់ណាប៉ុណ្ណឹងខាងគ្នាដែរអើយធម្មតាគេសង្សារនឹងគ្នាជុំកាយវាចិត្តតែមានហើយរឿងងក់ងងបន្តិចបន្តួចនឹងគ្នាគាត់ណាពេកខ្លះមិនបានពាក់ Big Eye ដាក់គ្នាប៉ុន្តែប៉ុណ្ណឹងគេចាប់ទុកតែខឹងគ្នាហើយហូយស្ដាប់ទៅមិនចង់មានសង្សារសោះចាអ្នកនាងសុភាអញ្ជើញអត់ម្នាក់ឯងទៅខ្ញុំនេះណានៅចាប់អារម្មណ៍នឹងមនុស្សប្រុសនៅឡើយទេព្រោះថាខ្ញុំត្រូវរងទុកជាច្រើនទៀតណែស្គួតប្រចាំលោកវាសនាបានអីមកផ្ញើដល់នេះដែរណាគឺម្សិលមិញពួកខ្ញុំនិយាយពីរឿងប្រឡំលោកហើយថ្ងៃនេះខ្ញុំក៏យកសិភើប្រឡំលោករបស់ខ្ញុំខ្លះយកមកឲ្យដល់នេះគេខ្ចីអូមានអីខ្លះហ្នឹងសូមមើលបន្តិចបានទេបាទបានស្លាប់ហើយលោកវាសនានេះប្រឡំលោករឿងគូកាច់តាលោកវាសនាអត់ដឹងទេថាមនុស្សស្រីអត់ចូលចិត្តមើលរឿងប្រឡំលោកបែបមួយបកាច់អញ្ចឹងទេត្រូវហើយខ្ញុំក៏មិនយល់ចិត្តមនុស្សស្រីដូចគ្នាខ្ញុំមិនល្អខ្ញុំវាអាក្រក់ខ្ញុំវាខុសអូអូអូយអន់ចិត្តតែមែនទេហើយលោកវាសនាមកញ៉ាំស្វាយមកញ៉ាំតបាយវិញកុំឲ្យវាស្មុគខ្លាំងពេកមកលោកវិស្នាខ្ញុំសូមនិយាយតាមត្រង់ឯណាបើលោកចង់ញ៉ាយដានេពិតមែនណាលោកគួរតែរៀនប្រើល្បិចខ្លះទៅបើលោកនៅទៅធ្វើបែបនេះគឺមិនបានផលទេដូចជាដុំសាច់ with the dog យ៉ាងពិតប្រាកដសំណក់ពំយកទៅទទួលទៀនដីនៃចំការរបស់ខ្ញុំវាមិនធំប្រមាណទេនេះពុកក៏មានកម្រងចង់ពេញដីបន្ថែមបងចង់ឃើញដល់ហើយប្រហែលជាស្អាតខ្លាំងណាស់ហើយមែនទេចាត្រូវហើយនៅទីនោះស្រស់ស្អាតហើយស្ងប់ស្ងាត់មិនដូចនៅម្ពិញទេពុកក៏បានផ្ដាំថាបើខ្ញុំនៅទីនេះមិនកើតគាត់នឹងឆាប់ត្រឡប់មកយកខ្ញុំវិញនេះបើសិនជាដានេត្រឡប់ទៅវិញអ្នកដែលខុសចិត្តបំផុតគឺជាបងដានេប្រហែលជាចិត្តដិតជាមួយឪពុកខ្លាំងណាស់ហើយមែនទេប
មែនអញ្ចឹងទេខ្ញុំមិនមែនជាកូនសំណប់របស់ពុកហើយនឹងម៉ែផងតែខ្ញុំស្រឡាញ់ពុកខ្លាំងពុកជាមនុស្សល្អជាមនុស្សស្ងៀមស្ងាត់ជាមនុស្សចិត្តត្រជាក់ហើយពុកមិនដែលខឹងអ្នកណាទេហើយពុកជាឪពុកល្អជាប្តីល្អគាត់ល្អខ្លាំងដូចលោកអាយុអញ្ចឹងបងមិនមែនជាមនុស្សល្អដោយដែលតែនេះនិយាយនោះទេរឿងបងនឹងកូនថាការពិតទៅវាមិនដូចដែលគេឯងគិតនោះទេពួកយើងទាំងពីរគ្រាន់តែសម្ដែងឆាកល្ខោនដើម្បីឲ្យគេឯងមើលដើម្បីឲ្យសង្គមបានឃើញតែធៀបពិតវាមិនមែនជារឿងស្នេហាតាំងពីដំបូងមកម្ល៉េះរឿងរបស់បងពិតជាគួរឲ្យខ្មាស់វាយ៉ាប់ជាងរឿងនិទានដ៏ចាស់កម្រិលមួយទៀតផងព្រោះសារបងជាត្រកូលមន្ត្រីចាស់មានកិត្តិយសតែគ្មានលុយអពុកបងគាត់ចង់ធ្វើមុខចំនួនព្រោះតែគាត់ចង់ឲ្យគ្រួសារឡើងជំនួសតែខ្លួនគាត់គ្មានបទពិសោធន៍អញ្ចឹងហើយក៏ត្រូវជាពាក់លុយគេរាប់ពាន់រាប់ម៉ឺនរាប់លានហើយប៉ាក៏នៅថាក៏លោកដៃចូលមកជួយតែបងត្រូវរៀបការជាមួយកូនស្រីគេហេតុអីព្រោះប៉ាក៏នៅថាគឺជាអ្នកមានគេមានលុយតែគ្មានកិត្តិយសរឿងស្នេហារបស់បងនឹងកនិថាគឺវាមិនមែនជាស្នេហាពិតតាំងពីដំបូងមកម្ល៉េះការដែលទ្រាំរស់នៅជាមួយគ្នាសប្តាហ៍ថ្ងៃគឺដើម្បីកូនជួនកាលបើសិនជាគ្មានកូនបងប្រហែលជាអាចធ្វើអ្វីតាមចិត្តខ្លួនឯងបានច្រើនជាងនេះអូអូ
ខ្ញុំយកខ្ញុំធ្វើបែបនេះអីចឹងហើមមិនឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាខ្ញុំបោះថ្ងៃចូលឆ្នាំថ្មីអាម៉ាខ្ញុំតែពីអ្នកមានកដោជូនប្រហែលជាកដោដូចតែពីមុនអាចាអាចាចាចាអូនេះជាកំហាហាត់រីនៅក្នុងដំណាដាក់កន្លែងណាក៏សោះបងមិនបានយោកុំធ្វើបែបនេះអីចឹងបងដឹងថាវាមិនស័ក្តិសមបងដឹងថាបងគ្មានសិទ្ធិតែបងហាមចិត្តខ្លួនឯងលែងបានតទៅទៀតហើយដល់នេះប្រហែលជាដឹងណាថាបងមានអារម្មណ៍យ៉ាងម៉េចហើយបងក៏ចង់ដឹងដូចគ្នាថាដល់នេះមានអារម្មណ៍យ៉ាងម៉េចនេះមិនមានប្រយោជន៍អីដែលត្រូវដឹងថាខ្ញុំមានអារម្មណ៍បែបណាទេមានយ៉ាងហោចណាស់ក៏បងមិនបានគិតថាមានតែបងទេដែលមានអារម្មណ៍បែបនេះនោះអូយមកដូនចាន់អចៃដន់នេះខ្ញុំឃើញថាវានៅព្រឹកពេកតបគាត់ថាគ្នាមនុស្សនៅអជីវិតសួរលោកជួយចាបានអសួរស្ដីដល់នេះចាជីវិតសួរបងដូនចាន់ដូនចាន់ជើងលេងអីហើយសុខកាយតែមិនសប្បាយចិត្តអើដានីនេះបងមកទីតម្លៃលេខាបងវិញហើយណាចាបងដូនចាន់របាយការណ៍ប្រជុំនេះនាងវាខុសច្រើនណាស់ស្លាប់ហើយថ្ងៃក្រោយណាត្រូវអានមើលច្បាស់លាស់ចាំយកទៅព្រីនទៅវាមិនខុសទៀតចាបងហើយមិនមែនតែរឿងរបាយការណ៍ទេណាបញ្ហាគ្រប់យ៉ាងនៅក្នុងជីវិតត្រូវតែត្រេះរិះឲ្យបានច្បាស់លាស់បើមិនដូច្នោះទេបើសិនជាមានការផ្លោះផ្លោយអីនោះវាមិនអាចកែប្រែបានដល់ងាយងាយដូចជារបាយការណ៍នេះទេណាជើងមិនតាន់ជាស្របួលទេតែចេញទួឆ្នាំមកទៀតទេនេះបងថ្លៃរបស់ខ្ញុំទៀតហើយអ្ហាប៉ុន្តែលើកនេះណាមិនមែនដូចជានាងដូនជីបោះប៉ះនោះទេ
្មេងម្នាក់នេះគឺជាក្មេងល្អមិនមែនជាពួកផ្កាកងោកនោះទេណាចាអញ្ចឹងហ៎ចាបើក្មេងល្អមែនហេតុអីក៏មានរឿងបែបនេះកើតឡើងបធោនេះអ្នកនាងរតនាក៏ដឹងដែរថាលោកនាយខ្ញុំនេះគឺជាជើងចាស់ដល់កម្រិតណានោះប៉ុន្តែបើសិនជាអ្នកនាងរតនាទៅប្រាប់អ្នកនាងកន់ថាឲ្យដឹងមុនណានេះខ្ញុំជឿជាក់ថាมันមានរឿងអីកើតឡើងនោះទេព្រោះថាតាមការដែលគ្នាខ្ញុំប៉ាន់ប្រមាណមើលទៅដូចជាមិនទាន់មានរឿងអីកើតឡើងនោះទេណាព្រោះចុះអ្នកនាងដួងច័ន្ទមិនគួរមិនទៅប្រាប់បងស្រីខ្ញុំដែលខ្លួនឯងទៅនេះបងស្រីរបស់ខ្ញុំត្រឡប់មកពីអង់គ្លេសវិញហើយចាអូយវាដូចជាហត់នឿយណាស់នេះអ្នកនាងរតនាក៏ដឹងហើយកាលពីសម័យនាងដូនជីបោកប្រាស់នោះអ្នកនាងកន់ថានេះចាក់ខំនាងខ្ញុំដល់កម្រិតណានោះរហូតដល់ពេលនេះណានាងខ្ញុំលែងចង់ហ៊ានទៅជួបមុខទៀតហើយនឹងឯងបងស្រីរបស់ខ្ញុំនៅពេលដែលខឹងអ្នកណាម្ដងម្ដងគឺមិនខ្វល់ពីអ្នកណាក្រំចិត្តយ៉ាងម៉េចនោះទេអើបងស្រីរបស់ខ្ញុំចាំខ្ញុំជាអ្នកទៅប្រាប់ក៏ល្អដែរឬក៏វ៉ាត់សាប់ទៅយ៉ាងម៉េចដែរអូយមិនបាច់វ៉ាត់សាប់អីទេចាគឺទៅប្រាប់តាមមកតែម្ដងទេណាចាអ្នកនាងរតនាអ្នកនាងរតនាជួយទៅប្រាប់អ្នកនាងកន់ថាតាមសម្រួលទៅណាថាក្មេងម្នាក់នេះប្រហែលជាចាញ់បោកគេទេមិនមែនជាកំហុសរបស់នាងនោះទេហើយអ្នកនាងជួយប្រាប់អ្នកនាងកន់ថាផងថាកុំឲ្យទៅរករឿងវាតបក្មេងម្នាក់នេះអីព្រោះថាក្មេងម្នាក់នេះគឺជាក្មេងល្អជឿជាក់ថាពេលដែលមានរឿងអីកើតឡើងក្មេងនឹងទ្រាំបានចាអូយនេះគ្រាន់តែយើងដាស់តឿនឯងរឿងមុខរិចប៉ុណ្ណឹងអញបោះមកខំយើងវិញចឹងអើមិនអើស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាផ្ដាសាយតឹងច្រមុះហៀសំបោក្រុនក្តៅខ្លួនទៀតញ៉ាំទីហ្វីទឹកបំបាត់ផ្ដាសាយតឹងច្រមុះហៀសំបោក្រុនក្តៅខ្លួនជាហើយឆ្ងាញ់ទៀតទីហ្វីទឹកសម្រាប់ក្មេងទីហ្វីក្របសម្រាប់មនុស្សចាស់កន្ទូរមាស់ដោយសារសត្វល្អិតខាំកន្ទូរមាស់ដោយសារសាប៊ូកន្ទូរមាស់អូចាខ្ញុំមកហើយទ្រាំទៅដកឃ្លារួចនេះយូររាប់ម៉ោងសំណាងឲ្យឯងនេះដេកនៅផ្ទះស្ងៀមស្ងៀមហ៊ានធ្វើអីនោះបើសិនជាឯងធ្វើចំនួនវិញណាតែ2-3ថ្ងៃទេខ្ញុំធានាតែឯងបាស់ជើងមិនខាននោះទេអូយសុំទោសណាបងស្រីអើឮថាឯងមានរឿងចង់ប្រាប់យើងហ៎មើលប្រាប់មើលរឿងអីនិយាយពីរឿងបងតដើរលេងនៅអង់គ្លេសវិញល្អជាងណោះអឺយ៉ាងម៉េចដែរសប្បាយទេបងអូយធុញណាស់ខ្ញុំមិនដែរទៅលេងសោះខ្ញុំចង់ទៅលេងដល់ហើយបងណែឯងនេះធ្វើរឿងសែកស្អុយអាម៉ាក់បាក់មុខហ៎มันមានលុយហើយនៅមុខរិចទេណាហើយម៉េចហើយចាប់បានក្រេឌីតនឹងប្រមាណហើយអោះនិយាយចឹងបងទិញអីវ៉ាន់ផ្ញើឯងល្អហើយជួយមើលបន្តិចមើលអុយមួយនេះមែនតែបងមែនមួយហ្នឹងឯង
អូយមួយនឹងគឺទិញផ្ញើគេទេមែនទេចាផោះអាយគឺមួយនោះតែនេះដូចជារបស់ថែមតើបងណែថែមតែគេមានផ្លាយយីហោគេល្បីល្បាញខ្លាំងណាស់ហើយមួយយើងទិញរាប់ម៉ឺនណោអអុយតែនាងកន់ថាស្អីហើយនេះចការបស់អ្នកនាងគិតទៅគិតទៅក៏ហមក៏ហមអុយណែតិចអអាលាក់ស៊ីទៅដឹងអុយថៃណាមើជួយយកកញ្ចក់ឲ្យយើងមើលតិចមើលចាចាំខ្ញុំទៅយកមកជូនចឹងហ៎ចាអុយនេះប្រហែលជាខ្ញុំអាលាក់ស៊ីជាមួយទឹកអត់គេដឹងអុយសង្ស័យតែប្រតិកម្មជាមួយរ៉ូមីងនៅប្រទេសអង់គ្លេសពេលនេះដូចជាមិនរងាឯណាបងស្រីមិនគួរណែពាក់រ៉ូមីងទេទៅប្រឆាំងជាមួយនឹងព្រៃវាសនាប្រឆាំងនឹងពួកអស់នោះមើលទៅប្រហែលជាមើលមិនធ្លុះហើយថាមួយណាជារ៉ូមីងមួយណាជារុំស៊ីវ៉ាវ៉ាអូយនេះគ្រាន់តែយើងដាស់តឿនឯងរឿងមុខរិចប៉ុណ្ណឹងអញបកមកខំយើងវិញអញ្ចឹងហ្នឹងឯងរឿងដែលឯងចង់ប្រាប់យើងហ្នឹងហ៎ហាចេញឆាប់ចេញទៅខោចេញទៅឆាប់យោយវ៉ាន់របស់ឯងទៅផងចេញមីប្អូនចង្រៃនេះហ៊ានប្រៀបធៀបឯងជាមួយឆ្កែផងហ៎ល្អអញ្ចឹងបើមិនចង់ដឹងរឿងនេះដល់ណែស្គាល់ប្តីបោកបន្តទៀតហើយសំមុខហ៎អឺស្នាគឺគ្រីស្តាល់វិញគ្រីស្តាល់បញ្ជាក់ពីភាពកោះខ្លាស្នេហាបរិបត្តិហូផងមានពន្លឺចែងចាំងឯងចូលចិត្តអឺត្រូវហើយគឺត្រូវហើយវ៉ៃនិយាយអញ្ចឹងថ្ងៃស្អែកឯងគិតថារៀបចំវិធីជប់យើងក្នុងកំណើតអត់នឹងដល់ពេលនេះកន្លែងហ្នឹងគឺម៉ាក់របស់គ្នាគាត់ជាអ្នករៀបចំហើយធ្វើនៅផ្ទះគ្នានឹងឯងតែគ្នាហៅតែមាត់ភ័ក្រចិត្តដិតតែប៉ុណ្ណោះអូគ្នាថាម៉ាក់របស់ឯងគឺចង់ជប់នឹងដល់ពេលដែលជាអនាគតកូនប្រសានោះអីធ្វើនៅផ្ទះបែបនេះគឺត្រូវហើយប្រហែលប្រហែលអញ្ចឹងតែដឹងបាទអញ្ចឹងឲ្យតែមកហ្នឹងបាទនេះគឺខៃដែរបងអ
ចានេះម៉ាក់ខំធ្វើទឹកសឡខាប់ខាប់ឆ្ងាញ់ណាស់កូនតោះមកគ្នាញ៉ាំទៅតោះតោះមកទៅបញ្ចុកថ្មីថ្មីប្រឡាយកូនចូលចិត្តទៀតតោះមកញ៉ាំចានចានទៅកូនឈ្ងុយតែម្ដងម៉ាក់កូនបួចេញញ៉ាំមកអញ្ចឹងញ៉ាំបាយមកមកយកឡើងប្រៃឆានកូនមកយកអានេះមកចុះចុះញ៉ាំមិនចាក់ខ្លួនឯងញ៉ាំខាងនោះសុភាផ្អែមមកតែម្ដងណែអត់ទៅចុកខ្ញុំមិនទៅទេបងប៉ាបើចង់ឲ្យទៅចុកតតតែបងឯងទៅគេងនៅពេទ្យសិនអូយនិយាយស្ដីអីឲ្យមានសេរីសួស្ដីខ្លះផងដានេមានរឿងអីតាមែនទេអត់មានអីទេឆ្អែតហើយឯងនៅតាបើអញ្ចឹងចូលទៅញ៉ាំបន្តទៅណាមកខ្វងភៀមកងក្តៅមកជាយូរហើយមនុស្សស្រលាញ់គ្នាមិនដេញក៏ធ្វើប្រងើយកាយវិការត្រាន់ត្រាយធ្វើដូចយើងគ្មានពាំងពួនអ្វីច្បាំងចិនស្រលាញ់ងងទេឬស្នេហ៍ក៏លេងសើចថ្លៃមិនជុលពីពិសីក៏ដើម្បីពេលនេះឬតងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាប់តែចង់យកឈ្នះពេលអស់ចិត្តក៏តងបងចាំដឹងទេបងជាចាំឬតងបងជាហ្គេមសម្រាប់អូនលេងអូនស
សប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រលាញ់អូនមិនដែលគិតថាស្ដាយក្រោយក៏ដឹងអូនមិនច្បាស់អារម្មណ៍បងដូចខ្វាំងភៀមកងក្ដៅមកជាយូរហើយមនុស្សស្រលតែគ្នាមិនដឹងក៏ធ្វើប្រងងើយកាយវិការត្រាន់ត្រើយធ្វើដូចយើងគ្មានទាំងពួនអ្វីច្បាំងចិនស្រឡាញ់បងទេឬស្នេហ៍ក្រលេះសាច់ថ្លៃមិនយល់ពីពិសីក៏ទៅវិញពេលនេះឬតងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាន់តែចង់យកឈ្នះពេលអស់ចិនក៏តងបងចាំដឹងទេបងជាចាំឬតុងបងជាហ្គេមសម្រាប់អូនលេងអូនសប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រលាញ់អូនមិនដែលគិតថាស្ដាយឬតុងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាន់តែចង់យកឈ្នះពេលអស់ចិនក៏តុងបងចោលដឹងទេបងឈឺចាស់ឬតុងបងជាហ្គេមសម្រាប់អូនលេងអូនសប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រលាញ់អូនដៃក្រោយល្អអញ្ចឹងបើមិនចង់ដឹងរឿងនេះណែទៅឲ្យប្តីបោកបន្តទៀតទេសុំមុខទេ